Chip Monglen chưa chẹ khnông ca rus neu Aphibal srok Pieriang promien samatakech aoy mien vithienakat tang rang leu bot lmeu chnaot kontuy leik nai khnong mulathan Aphibal srok Pieriang lok Hee Thuok dael teup talang kan damnai thmey ban thveu ka promien dol samatakech peapuan trai ta mien vithienakat aoy tang rang chompou bot lmeu chnaot kontuy leik da kaot mien nai khnong mulathan ការប្រមាននេះគឺបានធ្វើឡើងក្រោយពីលោកបានកោះអញ្ជើញអធិការកងរាជអាវុធហត្ថមេប៉ុកនិងមេឃុំនៅក្នុងស្រុកពារៀងទាំងអស់ធ្វើការប្រជុំនៅព្រឹកថ្ងៃនេះពាក់ព័ន្ធទៅនឹងបញ្ហាលបាយកន្ទុយលេខនេះដែរបើតាមប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាបច្ចុប្បន្ននេះនៅផ្សារកំពង់ពពិលឃុំកំពង់ពពិលស្រុកពារៀងនៅតែមានក្រុមឆ្នោតកន្ទុយលេខមិនក្រោមជាង40នាក់នោះទេបាននឹងកំពុងតែបើករកស៊ីយ៉ាងអនាធបត័យពលរដ្ឋបានបន្តថាក្រុមអ្នកកាត់ឆ្នោតទាំងនោះមានខ្លះដើរចូលតាមផ្ទះប្រជាពលរដ្ឋនិងតាមហាងកាហ្វេនានានិងខ្លះទៀតរកស៊ីតាមរយៈទូរស័ព្ទដំណើរការកាត់ឆ្នោតកន្ទុយលេខឃើញថាមិនកើតញញើតសមត្ថកិច្ចឡើយដោយពួកគេអះអាងថាបានរត់ការទៅឲ្យអាជ្ញាធរពាក់ព័ន្ធរួចអស់ហើយពាក់ព័ន្ធទៅនឹងករណីនេះលោកលេងមេប៉ុស្តិ៍នគរបាលឃុំកំពង់ពពិលបានថ្លែងដោយបដិសេធចំពោះការចោទប្រកាន់ទាំងនេះតែយ៉ាងណាក៏ដោយក្រមប្រជាពលរដ្ឋបាននិយាយថាបើសមត្ថកិច្ចមិនមានការពាក់ព័ន្ធហេតុអ្វីក៏ក្រមអ្នករកស៊ីកន្ទុយលេខបានប្រព្រឹត្តយ៉ាងរលូនរាប់ឆ្នាំដោយមិនមានការបង្ក្រាបយ៉ាងដូចនេះ